សួស្តីអ្នកនរគ្នាបាទខ្ញុំប្រាប់ពីរបៀបinstall កម្មវិធី Faucet Pay ហើយនឹងចុះឈ្មោះ sign up លុបចូល account ដើម្បីដំណើរការអញ្ចឹងកម្មវិធីនេះផងដែរគេអាច send ជា crypto ទៅកាន់កម្មវិធី crypto នីមួយៗអញ្ចឹងយើងចូលទៅដល់ចុច search មកដាក់ពាក្យថា Faucet Pay អូខេនេះចុចលើបាច់មកហើយបងប្អូនចុចនៅលើ Faucet Pay មកហើយបងប្អូនយកអាព្រួយនេះមកអាព្រួយនៅខាងស្ដាំនៅពីលើហ្នឹងបាទតោះមកបងប្អូនចុច add home screen ហើយចុច add មករួចជាការស្រេចងាយឥឡូវយើងចូល Faucet Pay ម្ដងបាទឥឡូវចុច sign up មកអានេះតែការយើងដាក់ username ឈ្មោះរបស់យើងចឹងមកយើងដាក់មកតមកយើងដាក់ email របស់យើងបាទតមកចុច continue កន្លែងនេះគេឲ្យយើងដាក់ passwordដូចជាយើងដាក់អក្សរធំហើយដាក់អក្សរធំហើយដាក់លេខដាក់អក្សរធំមួយតួហើយតមកអក្សរទូចទាំងអស់លេខហើយនឹងនិមិត្តសញ្ញាថ្មីចាំតិចទៅបាទតមកយើងទៅមុខបន្តទៀតមកយើងចុចកន្លែង tick វាមកហើយ tick លើថាយើងមិនមែនជា robot ចុចមកគេឲ្យយើងនេះរើសយកនេះមកតមកអាទី2នេះតាមលំដាប់លំដោយទៅគេ apply មកតាម requirement របស់គេមកហើយចុច sign up ហ្មងទៅបាទអូខុសឈ្មោះចឹងខ្ញុំដាក់24មកយើងធ្វើហើយយើងមិនមែនជា robot យើងអូនចេះមកតែមកយើងឲ្យដាក់កាយចឹងមកហើយយើងចុច set up មកបាទបានជោគជ័យយើងទៅមើលនៅក្នុង Gmail របស់យើងមក Gmail នេះយើងចុច confirm មកចុច confirm មកចុច go to Google Chrome មកចឹងយើង log in មកយើងដាក់ password យកកថកកាយនេះចុច login មកហើយម្ដងទៀតបាទកាយមកយើងធ្វើវាតតែចេញនេះវាត្រូវការកូដនេះ ច
chẳng chọn ai cái send email máu nè thu FA ở thằng chị nè quay lệ máu để con chi mẹ đó mà quay lệ phèm lệ xấu mọi mùi à chọn verify mới giờ qua là account mùi hai nè giờ lọc ba mới giờ mới nè miền Bitcoin Ethereum Dogecoin Litecoin Bitcoin Cash Dash Digibyte Tron USDT Flora I mean tầng o miền Nam Thác miền cạnh trơn và phết và miền cạnh trơn phết mà bây giờ trong đó lối nít cho à còn lại nhờ wallet nó này cho nó nhà đó kia trong độ từ nào từ cam thi na là cam thi này nhân thời đặt address bao giờ cả crypto và chẳng đặt cả crypto cam thi ná via center cam thi nằng và bây giờ bài năng OKX bài bit ấy nắng và chẳng cam chẳng video nít miền tại phần năng tệ ở phone ca tạm nam tu sana complete chọn like nâng subscribe làm bởi tụi bạn video thay thôi gì và bị nhóm bát nạ phim tít bye bye